លោកអ្នកត្រូវរើសតាមមួយលេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបានត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លួងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100,000រៀលត្រូវ3លេខឈ្នះបាន800,000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ឆានោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆានោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាមសំណាង True Money នេះហួវេលុយនឹងប្រព័ន្ធទូរស័ព្ទ smart រង្វាន់ Jackpot នឹងធ្វើការកាលឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែមសូមទៅកាន់ពុកម៉ែបងប្អូនដែលកំពុងតែទស្សនាជាមួយនឹងការ Live ចេញនៅលទ្ធផលរបស់ឆ្នោតនាកនងសំណាង Lotto 639បាទចឹងជួបគ្នាសាជាថ្មីម្ដងទៀតហើយបាទនៅថ្ងៃទី6ខែមករាឆ្នាំ2022ដែលទឹកប្រាក់នៃរង្វាន់ Jackpot របស់យើងក្នុងថ្ងៃនេះគឺកើនឡើងរហូតដល់បាទ17,247 ដុល្លារសហរដ្ឋអាមេរិកបាទចឹងធ្វើការកើនឡើងជារៀងរាល់ថ្ងៃទាំងដងបាទដូច្នេះហើយសម្រាប់ពុកម៉ែបងប្អូនដែលមានកន្ទុយស្លឹកនៅក្នុងដៃបាទលោកអ្នកសូមកុំភ្លេចធ្វើការបាទទៀងផ្ទាត់ទាំងអស់គ្នាជាមួយនឹងលទ្ធផលដែលខ្ញុំនឹងធ្វើការបាទជម្រាបជូនក្នុងពេលបន្តិចទៀតនេះប៉ុន្តែមុននឹងធ្វើការជម្រាបជូនយើងខ្ញុំសូមណែនាំពីរបៀបនៅក្នុងការចូលរួមសងសំណាងជាមុនសិនបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់ចូលរួមសងសំណាងជាមួយនឹងបាទឆ្នោតនាមសំណាង Lotto 639បាទគឺងាយមែនទែនដល់លោកអ្នកគ្រាន់តែជ្រើសរើសយកលេខ6ខ្ទង់ក្នុងចំណោមលេខទាំង39ចន្លោះលេខ1ដល់លេខបាទ39បាទយកលេខមួយណាក៏បានឲ្យតែលោកអ្នកគិតថាជាលេខដែលនាំសំណាងដល់លោកអ្នកបាទអញ្ចឹងបាទក្នុងមួយខ្សែតម្លៃត្រឹមតែ2000រៀលតែប៉ុណ្ណោះបាទជាពិសេសលោកអ្នកអាចរកទិញបានតាមរយៈបាទភ្នាក់ងារបាទឆ្នោតនាមសំណាងបាទលីហួរវេលុយទ្រូម៉ានីបាទតាមប្រព័ន្ធទូរស័ព្ទដៃ smart និង PayPal បានផងដែរបាទអញ្ចឹងបាទសូមគុំភ្លេចពុកម៉ែបងប្អូនអាចធ្វើការបាទសូមសំណាងសម្រាប់ថ្ងៃស្អែកទៀតបានឥឡូវនេះយើងមកធ្វើការទៀងទាត់ជាមួយនឹងលទ្ធផលទាំងអស់គ្នាបាទសម្រាប់គ្រាប់ពេញប៉ុងទី1នៅក្នុងថ្ងៃនេះបាទគឺបានទៅលើលេខ22សម្រាប់គ្រាប់ពេញប៉ុងទី2គឺបានទៅលើលេខ06បាទទៀងទាត់ជាមួយនឹងគ្រាប់ពេញប៉ុងទី3សម្រាប់គ្រាប់ពេញប៉ុងទី3គឺបានទៅលើបាទគឺបានទៅលើលេខ03បាទសម្រាប់គ្រាប់ពេញប៉ុងបន្ទាប់ទៀតបាទគឺជាគ្រាប់ពេញប៉ុងទី4គឺបានទៅលើលេខ30បាទទស្សនាជាមួយនឹងគ្រាប់ពេញប៉ុងទី5បាទសម្រាប់គ្រាប់ពេញប៉ុងទី5គឺបានត្រូវលេខ35បាទធ្វើការទៀងទាត់ជាមួយនឹងគ្រាប់ពេញប៉ុងទី6សម្រាប់គ្រាប់ពេញប៉ុងទី6គឺបានត្រូវលេខ13អូខេបាទចុះខ្ញុំនឹងធ្វើការជម្រាបជូនជាមួយនឹងគ្រាប់ពេញប៉ុងសាជាថ្មីមកទៀតបាទសម្រាប់គ្រាប់ពេញប៉ុងទី1គឺបានត្រូវលេខ22បាទសម្រាប់គ្រាប់ពេញប៉ុងទី2គឺបានត្រូវលេខ06សម្រាប់គ្រាប់ពេញប៉ុងទី3គឺបានត្រូវលេខ03សម្រាប់គ្រាប់ពេញប៉ុងទី4គឺបានត្រូវលេខ30សម្រាប់គ្រាប់ពេញប៉ុងទី5គឺបានត្រូវលេខ35និងគ្រាប់ពេញប៉ុងទី6គឺបានត្រូវលេខ13អូខេបាទអញ្ចឹងសម្រាប់លោកអ្នកដែលចង់បាទទស្សនាជាមួយនឹងលទ្ធផលរូបអ្នកអាចចូលទៅកាន់បាទ Facebook Page ដែលមានឈ្មោះថាបាទនាកនាំសំណាងអូខេមុននឹងធ្វើការជម្រាបជូននៅអតិថិជនដែលមានសំណាងត្រូវជាមួយនឹងរង្វាន់ Jackpot យើងខ្ញុំសូមណែនាំពីរបៀបនៅក្នុងការបាទពីក្នុងការបាទទៀងទាត់ជាមួយនឹងរង្វាន់ម្ដងបាទសម្រាប់លោកអ្នកត្រូវជាមួយនឹងលេខ3ខ្ទង់លោកអ្នកនឹងទទួលបានទឹកប្រាក់បាទ8,000រៀលត្រូវ4ខ្ទង់ទទួលបានទឹកប្រាក់100,000រៀលត្រូវ5ខ្ទង់នឹងទទួលបានទឹកប្រាក់400,000រៀលប្រសិនបើត្រូវទាំង6ខ្ទង់នោះលោកអ្នកនឹងទទួលបានជាមួយនឹងរង្វាន់ Jackpot របស់យើងតែម្ដងបាទអញ្ចឹងពិសេសមែនទែនអូខេសម្រាប់យប់ថ្ងៃនេះអតិថិជនដែលមានសំណាងត្រូវជាមួយនឹងរង្វាន់ Jackpot នោះគឺអត់មានទេបាទអញ្ចឹងចូលរួមសោកស្ដាយផងក៏ប៉ុន្តែមិនអ្វីទេជាមួយនឹងរង្វាន់ Jackpot របស់យើងធ្វើការកើនឡើងជារៀងរាល់ថ្ងៃទាំងដងសម្រាប់ថ្ងៃស្អែកគឺកើនឡើងរហូតដល់17,000
299 ដុល្លារសហរដ្ឋអាមេរិកបាទអញ្ចឹងធ្វើការកើនឡើងទៀតហើយដូច្នេះសម្រាប់លោកអ្នកដែលចង់ចូលរួមតងសំណាងលោកអ្នកធ្វើការតងសំណាងសម្រាប់ថ្ងៃស្អែកទៀតបានសម្រាប់ថ្ងៃនេះកម្មវិធីរបស់យើងឈានដល់ទីបញ្ចប់ទីចុងក្រោយជូនពរឲ្យពុកម៉ែបងប្អូនជួបតាជួបប្រទេសតែសំណាងល្អសុខភាពល្អគ្រប់គ្រងគ្រួសារជាពិសេសបានត្រូវជាមួយនឹងរង្វាន់ជាផលទាំងអស់គ្នាសម្រាប់វត្តមានរបស់ខ្ញុំបាទនិងក្រុមការងារសូមអរគុណសូមជម្រាបលាដើម្បីឈ្នះរង្វាន់ជើងផតលោកអ្នកត្រូវរើសតែមួយលេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបានត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លួងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100,000រៀលត្រូវ3លេខឈ្នះបាន800,000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ឆានោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆានោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាមសំណាង True Money នេះហួវេលុយនឹងប្រព័ន្ធទូរស័ព្ទ smart រង្វាន់ Jackpot នឹងធ្វើការកាលឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែម